អារ៉ាប៊ីសាអូឌីតចាប់ផ្ដើមសាងសង់អគារធំជាងគេបំផុតនៅលើពិភពលោកដែលមានកម្ពស់រហូតដល់400ម៉ែត្រប្រទេសអារ៉ាប៊ីសាអូឌីតបានចាប់ផ្ដើមសាងសង់អគារខ្ពស់កប់ពពកមូកាប់ហើយវានឹងក្លាយជាអគារធំជាងគេបំផុតនៅលើពិភពលោកនៅពេលវាសាងសង់រួចរាល់អគារដែលមានកម្ពស់រហូតដល់400ម៉ែត្រស្ថិតនៅទីក្រុងរីយ៉ាដនេះគ្រោងបញ្ចប់ការសាងសង់នៅអំឡុងឆ្នាំ2030ខាងមុខនេះនាយកតាមការចុះផ្សាយរបស់សាមៀនឌីស៊ីន ក្រុមហ៊ុន New Murabba Development ដែលទទួលបានសិទ្ធសាងសង់បានអះអាងថាអគារមូកាបបានចាប់ផ្ដើមសាងសង់ហើយនៅចំកណ្ដាលគម្រោងអភិវឌ្ឍថ្មី New Murabba ដែលមានទំហំរហូតដល់ទៅ19គីឡូម៉ែត្រការ៉េនៅភាគពាយ័ព្យនៃរដ្ឋធានីរីយ៉ាដវានឹងក្លាយជាអគារដែលធំជាងគេបំផុតនៅលើពិភពលោកនៅពេលដែលគេសាងសង់រួចនៅឆ្នាំ2030 កម្រងអគារខ្ពស់កប់ពពកនេះបានទទួលមូលនិធិសាងសង់ពីគម្រោងវិនិយោគសាធារណៈរដ្ឋរបស់អារ៉ាប៊ីសាអូឌីតខណៈមកទល់ពេលនេះការសាងសង់គ្រឹះក្រោមសម្រាប់បាន 86% ហើយតែយ៉ាងណាអ្នកអភិវឌ្ឍមិនបានបញ្ជាក់ពីទំហំទឹកប្រាក់ដែលក្រុមចំណាយលើការសាងសង់អគារនេះនោះទេក្រុមហ៊ុនអភិវឌ្ឍអគារនេះបានអះអាងថាគម្រោងនេះនឹងមានផ្ទះជាង 100,000 កន្លែងហាងទំហំ97,000ម៉ែត្រនិងការិយាល័យមានទំហំ1.4លានម៉ែត្រការ៉េរួមជាមួយសណ្ឋាគារកន្លែងវប្បធម៌សាកលវិទ្យាល័យរងមហោស្រពនិងសារមន្ទីរជាដើម